និងឧបាសិកានាមទឹកពីញុំរួមជាមួយនឹងកូនស្រីរបស់បង្កិតគឺថាបានធ្វើដំណើរចូលមកបានថ្វាយប្រគេនដល់ព្រះសង្ឃរួមដំណើរជាមួយនឹងសម្ដានញាតិសម្ដានញាតិរបស់គាត់ទាំងអស់គឺថាបានធ្វើដំណើរដាក់បាតតាមពីក្រោយសម័យទានដល់ក្នុងពិធីនេះ ដូច្នេះហើយគឺថាដោយការសាបព្រោះបណ្ដោះពូជនៅសេចក្តីល្អរបស់សម័យទានក៏ដូចជាសម្ដានញាតិការយាយបរិស័ទទាំងអស់ដែលមានប្រតិជ្រះថ្លាបានចូលរួម គឹមសញ្ញិត នៅក្នុងឱកាសនេះសូមអោយសម័យទានសាយាយបរិស័ទទាំងអស់មានដំណងបងប្រាថ្នាកិច្ចការយ៉ាងណាយ៉ាងណាសូមបានសម្រេចហើយជាពិសេសដោយការសាបព្រោះបណ្ដោះពូជនៅសេចក្តីល្អគ្រប់បែបសព្វយ៉ាងក្នុងពេលបច្ចុប្បន្ននេះក៏សូមឧទ្ទិសកុសលផលបុណ្យជូនកំពងដួងព្រលឹងវិញ្ញាណខណ្ឌបព្វវីរជននៃសម័យបន្ទមូលដែលគណៈចារ្យបានរាប់ឈ្មោះតាំងពីព្រលឹមក៏ដូចជាគណៈចារ្យដូចជាបព្វការីជនរបស់អលោកណាដូចជាសន្តានញាតិដែលមានប្រសាទព្រះសទ្ធាជ្រះថ្លាបានចូលរួមចំណែកក្នុងពិធីដាក់បាតក្នុងប្រទេសនៅក្នុងឱកាសនេះ ដូច្នេះហើយក៏ដោយជ័យជាប្រធាននៃព្រះពុទ្ធជាម្ចាស់និងព្រះធម៌ជាម្ចាស់និងព្រះសង្ឃជាម្ចាស់សូមជួយយកយើងសំដូងមកដូចក្នុងខេត្តនៃបព្វការីជនរបស់លោកណាកែឡាដែលបានទម្លុះកាយទម្លុះផ្នែកទៅកាន់លោកខាងមុខដែលយល់លងហើយក្តីឬក៏ក្នុងពេលថ្មីថ្មីនឹងក្តីហើយក៏សូមឲ្យអ្នកបានទទួលចំណែកកុសលផលបុណ្យហើយដែលសង្គមគ្រួសារសម័យទៀតដែលមានប្រសាទដល់សភាជ្រះថ្លាបានដាក់ចង្ហាន់ប្រពៃប្រសពចិននៅក្នុងពិធីនេះហើយមិនតែប៉ុណ្ណោះទេគឺថាបានដាក់បាតដោយប្រជាផងដែរដើម្បីជាការគោរពជំនឿចំពោះនៅត្រៃរតក៏ដូចជាការបូជាចំពោះប្រសពដើម្បីជាការរក្សានៅប្រពៃណីទំនៀមទម្លាប់ដែលធម្មរាជាតិយើងតែងតែគោរពបរិបត្តិតាំងពីសម័យបុព្វបុរសរហូតដល់ពេលបច្ចុប្បន្ននេះគឺថាតែងតែមានការដាក់ចង្ហាន់ប្រពៃប្រសង់ដើម្បីប្រសងនៅសេចក្តីសុខសេចក្តីចម្រើនឬក៏ជាការឧទ្ទិសជូនចំពោះមេដាបិតាគ្រូវិទ្យាយាយុទ្ធការតាំងពីបានហើយមិនតែប៉ុណ្ណោះសង្គមគ្រួសារសម័យទៀតទេគឺថាសន្តានញាតិរបស់បង្កិតសន្តានញាតិរបស់បង្កិតក៏បានធ្វើដំណើរជួលមករួមចំណែកក្នុងពិធីដាក់បាតថ្វាយប្រគេនព្រះសង្ឃនៅក្នុងការនេះផងដែរដូច្នេះហើយគឺថាដោយការសប្បុរសដោយការបដោពូជនៅសេចក្តីល្អគ្រប់បែបសព្វយ៉ាងក៏សូមអោយអស់លោកណាសាធុសាបរោះទាំងអស់គឺថាមានបំណងពងប្រាថ្នាដល់កិច្ចការយ៉ាងណាយ៉ាងណាក៏សូមបានសម្រេចអំណាចកុសលផលរិស័យលោកតាលោកយាយគ្រប់កាយាគឺថាបណ្ឌិតអាចារ្យគ្រប់ចំថ្នាក់ដែលមានសទ្ធាដល់ស្មោះស្ម័គ្រចូលរួមចំណែកដាក់បាតក្នុងពិធីនេះដែលសូមឲ្យជួបប្រតាទៅនឹងសេចក្តីសុខសេចក្តីចម្រើនចនិកជានិរន្តរ៍ដើម្បីព្រះគ្លៀនហើយជាពិសេសទៀតគឺថាក្នុងឱកាសឆ្នាំថ្មីប្រពៃណីជាតិបើសិនដល់អស់លោកណាទាំងឡាយមានបំណងប៉ងប្រាថ្នាដល់កិច្ចការយ៉ាងណាយ៉ាងណាក៏សូមបានសម្រេចតាមគោលបំណងប៉ងប្រាថ្នារបស់ខ្លួនហើយកបីគ្លៀងគ្លៀនឡើយហងដូចជាពុទ្ធភាសិតបានព្រះអង្គទ្រង់សម្ដែងទុកមកថាថាពុទ្ធបូជាមហាទេជោធម្មបូជាមហាបញ្ញោឬក៏សង្ឃបូជាមហាធនំការបូជាព្រះពុទ្ធតែងតែមានទេជៈច្រើនបូជាប្រធមតែងតែមានបញ្ញាច្រើនបូជាប្រសងក៏តែងតែមានទ្រព្យច្រើនបើជាអស់លោកណាសាធុសាបរោះទាំងអស់ដែលបានអញ្ជើញចូលមករួមចំណែកហើយក្នុងពិធីដាក់បាតថ្វាយប្រគេនព្រះសង្ឃឆាត់នៅក្នុងរដូវថ្ងៃត្រង់នេះគឺថាសង្ឃឹមថាក្នុងពេលអនាគតជាតិនឹងបានទទួលនៅភោគផលយោទៅតាមវិស័យកសាងរបស់ខ្លួនក្នុងពេលបច្ចុប្បន្ននេះហើយមិនតែប៉ុណ្ណោះទេហើយចំណែកដួងវិញ្ញាណខណ្ឌបព្វវីរជនរបស់លោកណាក៏បានរៀបចំអំពីសេចក្តីទុក្ខពិភពពិភពយើងយកកំណត់ទៅដល់ឋានតបខាងគ្រូភាសានេះក៏មានប្រែក្រោយជួយជំរុញចម្រើនការសង្គមគ្រួសាររបស់លោកណាដែលជាសាសនាចិនដែលមានប្រសាទកសិធាបានដូចជាឬបានដាក់បាតប្រពៃប្រសងចិននៅក្នុងនេះហើយក៏សូមឲ្យជួបប្រកាសក្នុងសុខដោយសុខដោយចម្រើនចនិកជានិរន្តរ៍ដើម្បីគ្លៀងគ្លៀងឡើយសាធុសាធុ ឡើងសាក់បើ Dạ. ហើយគ្រប់អញ្ជើញសម័យទៀងគ្រប់អញ្ជើញសម័យទៀងអឺសម្ដានញាតិក្រុមសិក្សាលោហិតនៃសម័យព្រះកមូល បើពុំមែនកិច្ចការរវល់ជាការចាំបាច់ទេគឺថាសូមគោរពអញ្ជើញជួយមកដើម្បីយើងគោរពវិជាហើយចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រោះថាយើងបានដូចជាហើយចង្ហាន់បូជាប្រជារួចហើយប៉ុន្តែយើងត្រូវតែមានមុខដើម្បីគោរពវិជាចំពោះព្រះធម៌ព្រះពុទ្ធ Hello Ella. មកព្រមដោយកាយដោយព្រមដោយវិជ្ជា Ella មើលគាត់គេចុះ Hi. What What is that? សង្ឃោធម្មោតាមមា